កីឡាហុងកុងមាន플 াস ញូសុំស្វាគមន៍កោះហៅកីឡាបាល់ទាត់ជម្រើសជាតិកម្ពុជាចំនួន26នាក់ត្រៀមការប្រកួតលក្ខណៈមិត្តភាពជាមួយនៅហុងកុងនិងម៉ាកាវត្រៀមការប្រកួតជម្រុះ World Cup ឆ្នាំ2026 សហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានចេញបញ្ជីឈ្ម <tossing> ោះកីឡាករចម្រើសជាត or... ិ26ន by... ាក់ដើម្បីប្រមូតផ្ដុំធ្វើការវឹកហាត់ត្រៀមការប្រកួតមិត្តភាពអន្តរជាតិចំនួន2ប្រកួតជាមួយក្រុមហុងកុងនិងម៉ាកាវត្រៀមឈ្មោះទៅប្រកួតជំរូពានរង្វាន់បាល់ទាត់ពិភពលោក FIFA World Cup 2026 លោកភ្លេតរបស់គ្រូបង្គោលកម្ពុជាបានកោះហៅកីឡាករ26នាក់នៅក្នុងនោះមានកីឡាករសៀងកន្ធាដែលកំពុងប្រកបអាជីពបាល់ទាត់ជាមួយនឹងក្លឹបលីកទី2របស់ប្រទេសកតារួមទាំងសមាជិកកីឡាករចាចាស់មួយចំនួនកង្វល់ត្រឡប់មកកាន់ក្អីក្រុមជ្រើសចិត្តវិញផងដែរនៅក្នុងនោះមានដូចជាកីឡាករសឿយវិសាលកីឡាករច័ន្ទវឌ្ឍនាកាកីឡាករគួយសុខគុំភៈជាដើម ក្រមកម្ពុជាត្រូវប្រកួតលក្ខណៈមិត្តភាពអន្តរជាតិនៅក្នុងកលដ្ឋានអូឡ িম ពិកជាមួយនឹងក្រុមហុងកុងនៅថ្ងៃទី7ខែកញ្ញានិងប៉ះជាមួយនឹងម៉ាកាវនៅថ្ងៃទី11ខែកញ្ញាកម្មុកនេះដដាលនេះជាការប្រកួតលក្ខណៈកម្ដៅសេចដុំដើម្បីត្រៀមការប្រកួតជម្រុះ FIFA World Cup ជុំទី1ដោយកម្ពុជាត្រូវប៉ះជាមួយនឹងក្រុមជម្រើសជាតិប៉ាគីស្ថានពីរជើងដែលជើងទី1លេងនៅថ្ងៃទី12ខែតឡាឆ្នាំ2023នៅភូកលដ្ឋានជាតិអូឡ িম ពិកគណៈជុំទី2នៅថ្ងៃទី17ខែតុលាដដាលនៅប្រទេសប៉ាគី ប៉ាគីស្ថានក្រមឈ្នះឈ្នះរវាងកម្ពុជានិងប៉ាគីស្ថាននឹងបានឡើងទៅជុំទី2នៅក្នុងពូល G ជាមួយនឹង3ប្រទេសផ្សេងទៀតគឺអារ៉ាប៊ីសាឌីតហ្សាកដានីនិងតាជីគីស្ថានមុនការប្រកួតលីកកពលកម្ពុជាគ្រូតបនិងគ្រូព្រំពេញរ៉នសត្តបានលើកទៅសារពីគុណភាពកូនក្រុមរីរៀងខ្លួន ក្រុមប្រឹកោននៃក្រមតបនឹងភ្នំពេញក្រោនបានកត់សម្គាល់ពីគុណរវិភៈកីឡាករទៅវិញទៅមកដែលកំពុងតែប្រកួតប្រជែងនៅក្នុងការប្រកួតលីកកម្ពុជាកម្រិតការថ្មីដែលទើបនឹងចាប់ផ្ដើមបាន4សัปดาห์បំណោះថ្លែងនៅក្នុងសនសុសាសព័រមានមុនការប្រកួតលុភីស្ពត្រាក្រុមប្រឹកោនក្រមតបបានគូបញ្ជាក់ថាសម្រាប់ការប្រកួតជាមួយម្ចាស់ផ្ទះភ្នំពេញក្រោនសម្រាប់ប impin សព្ទាទី3គឺលោកប៉តិមានមោទនភាពខ្លាំងណាស់ដែលក្រមតបត្រូវបះជាមួយនឹងក្រមភ្នំពេញក្រោនដែលជាក្រុមខ្លាំងមួយបានឆ្លង ជួលវគ្គចែកពូលនៃပြိုင်ពានក្លឹបលំដាប់ទី2ទ្វីបអាស៊ី AFC Cup ក្រុមកម្ពុជាក្លឹបតប្រមនេះបានសង្កត់ធ្ងន់ថាសម្រាប់ការប្រកួតប្រចាំវគ្គសំសម្ពទុនៅក្នុងក្របខ័ណ្ឌ Cambodia Premier League ប្រហែលជាភ្នំពេញ கிர ោនមិនដកការគៀបសង្កត់ឡើយទៅលើក្រុមតប្រមនោះទេដើម្បីស្វែងរកជ័យច្នះដូចៗគ្នាលោក Alex Starenski គ្រូបង្គោលភ្នំពេញ கிர ោនបានគូសបញ្ជាក់ថាក្រុមតប្រមគឺជាក្រុមមួយដែលល្អមានការប្រកួតប្រជែងមួយខ្ពស់ហើយនៅដល់កម្រិតនេះ តុកមានក្រមមួយដែលថ្មីបើពួកគេកំពុងតែស្វែងរកទម្រង់លេងថ្មីមួយជាពិសេសគឺក្រមតបធ្វើបានល្អសម្រាប់ពីប្រកួតចុងក្រោយថ្មីថ្មីនេះដោយឆ្នាំមួយនិងស្មារមួយ ក្រមបាតតកម្ពុជាអាយុក្រម23ឆ្នាំចាប់ផ្ដើមធ្វើការវឹកហាត់ថ្ងៃដំបូងត្រៀមការប្រគត់វគ្គជំនூរប្រចាំពូលជេបន្ទော်ពីប្រកាសបញ្ជីឈ្មោះក្រមគោជំនុំកម្ពុជាក្រមអាយុ23ឆ្នាំក្រមជំនឿចិត្តបាតតកម្ពុជាបានចាប់ផ្ដើមធ្វើការវឹកហាត់ថ្ងៃដំបូងនៅក្នុងកលដ្ឋានស្តាតចាស់ក្រមកណ្ដឹងនាំពីគ្រូមង្គលជនជាតិជប៉ុនគឺលោកឈូតូគូគូជីនៃក្រមជំនឿចិត្តកម្ពុជា និតិការហាត់ស้อมត្រៀមការប្រកួតជម្រុះនៅក្នុងពូលជេនីខេកញ្ញាកម្មុកនៃព្រឹត្តិការកីឡាពីនរំដងអាស៊ីក្រមអាយុ23ឆ្នាំនៅក្នុងប្រទេសកតានៅឆ្នាំ2024ក្រោយនេះបញ្ជីកីឡាករជំនះជាតិចំនួន23អ្នកគឺត្រូវបានជ្រើសរើសចេញពី10ក្លបនៅក្នុងនោះមាន9ក្លបជាសមាជិកលីកពូលកម្ពុជានិងសាលាបាល់ទាត់បាត់ទីម្នាក់ ការប្រគួតវគ្គជ្រើសរើសនៅក្នុងពូល J នឹងត្រូវចាប់ផ្តើមពីថ្ងៃទី6ដល់ថ្ងៃទី12ខែកញ្ញានៅប្រទេសអារ៉ាប៊ីសាអូឌីតដោយមាន4ប្រទេសរួមមានកម្ពុជាក្រុមការពីដំណើរជើងឯកឆ្នាំចាស់គឺមកចាស់ផ្ទះអារ៉ាប៊ីសាអូឌីតលីបង់និងម៉ុងហ្គោលីគណៈក្រុមអាយុក្រុម23ឆ្នាំរបស់កម្ពុជានឹងត្រូវប្រគួតបាក់ឆាកជាមួយនឹងក្រុមជ្រើសរើសជាតិលីបង់នៅថ្ងៃទី6ខែកញ្ញាបន្តជួបជាមួយនឹងម៉ុងហ្គោលីនៅថ្ងៃទី9ខែកញ្ញានិងចុងក្រោយបន្តប៉ះជាមួយនឹងមកចាស់ផ្ទះអារ៉ាប៊ីសាអូឌីតនាថ្ងៃទី12 ខខកញ្ញាឆ្នាំ2023ដដែលដលែកការប្រណាំងម៉ូតូ ਹਨ ុមាណ Enduro ជុំទី2បានបញ្ចប់ជាស្ថានភាពដែលមានកីឡាករកលក្ខនីចិនអន្តរជាតិបានចូលរួមលើកពីការរំពឹងទុកការប្រណាំងម៉ូតូ ਹਨ ុមាណ Enduro Challenge Series ឆ្នាំ2023 ជុំទី2បានបញ្ចប់ដោយជោគជ័យបន្ទាប់ពីដំណើរការប្រគំរយៈពេល2ថ្ងៃនៅទីលានប្រណាំងដំបွန်ភ្នំស្រុកទឹកឈូខេត្តកំពតដោយមានការចូលរួមពីកីឡាករក្លឹករាជនីជាតិនិងអន្តរជាតិចិត200អ្នកលើកពីការរំភងតុក លោកខៃវណ្ណាអគ្គលិខិតការរងសហព័ន្ធក្លាយយិនយុនកម្ពុជាបានគូបញ្ជាក់ថាការប្រណាំងជុំទី2នេះមានវិញ្ញាសា Lang Phnum King of the Hill និងវិញ្ញាសា Enduro ដោយចែកចែងជា7 class ដោយមានការគ្រប់គ្រងពីសហព័ន្ធក្លាយយិនយុនកម្ពុជាក្រសួងបរដ្ឋឋាននិងអញ្ញាធរដេនដៃក្រុមការឧបត្ថម្ភគ្រប់គ្រងពីក្រុមហ៊ុនស្របយីហនុម៉ាន Top 1និងដៃគូឧបត្ថម្ភមួយចំនួនទៀត ការប្រណាំងនេះរៀបចំយ៉ាងតិច3ដងក្នុងមួយឆ្នាំដើម្បីផ្តល់ឱកាសឲ្យកីឡាករក្លិករណីបានប្រកួតប្រជែងដោះខាត់សមត្ថភាពនិងស្គាល់កាន់តែច្បាស់ពីបច្ចេកទេសព្រោះថាផ្លូវប្រណាំងឥន្ទរុនេះមានឧបសគ្គច្រើនដូចជាឡើងទួលខ្ពស់ចោះជំរឿនភ្នំឆ្លងកាត់ទឹកជាដើម ព្រឹត្តិការណ៍ប្រណាំងម៉ូតូនេះធ្វើឡើងចំនួន3ជុំគឺជុំទី1ធ្វើឡើងនៅខ្នងភ្នំគិរីរុងកាលពីខែមីនាជុំទី2នៅខេត្តកំពតនិងជុំទី3ដែលជាជុំផ្តាច់ព្រ័ត្រក្រុងនៅធ្វើឡើងនៅខែវិច្ឆិកាខំុកនៅឯភ្នំប្រសិទ្ធខណ្ឌព្រៃភ្នៅក្នុងរាជធានីភ្នំពេញ ចំណាក់ព័ត៌មានកល្យាណអន្តរជាតិវិញមកស្គាល់មុខកល្លាកោរ10រូបដែលអូនโกឬក៏សុទ្ធបញ្ជោទទីខ្លួនឯងបានច្រើនបំផុតនៅក្នុងលោកកលលមុខប្រិមិត្តអ្នកស្នេហាវិស័យកលាបាតតបានស្គាល់រូបមកឲ្យនៅកលាកោរដែលសុទ្ធបញ្ជោទទីច្រើនជាងគេបំផុតកលាកោរឈ្នះពានច្រើនជាងគេបំផុតកលាកោរមានប្រវត្តិច្រើនជាងគេបំផុតទៅទៅបានកាត់ក្ហមច្រើនជាងគេបំផុតប៉ុន្តែលោកអ្នកប្រហែលជាមិនបានស្គាល់មុខកលាកោរធ្វើឲ្យបាល់ជូទទីខ្លួនឯងឬក៏អូនโกឡាយថ្ងៃនេះកលាហងមាន Flash News សូមបង្ហាញ ទី10គឺអតីតកីឡាករជំនះចិត្តអង់គ្លេសសាម៉ៃហ្វ្រង់ស៊ីនក្លែលេងឲ្យក្លឹបអង់គ្លេសមួយចំនួនដូចជាឆែលស៊ីវេបរមនៅเลสเตอร์ស៊ីធីដោយនៅក្នុងអាជីពបាល់ទាត់របស់គេគេធ្លាប់បានសាងកំហុសដសុទ្ធមជុលទីខ្លួនឯង6លេខទី9ខ្សែការពារកីឡាសញ្ជាតិអង់គ្លេសរ៉ៃអ៊ិនសូក្រូធ្វើបាល់ចូលទីខ្លួនឯងនៅក្នុងអាជីពបាល់6ដងដែរជាមួយមេនយូស្តុកស៊ីធីនៅអ៊ីនទើម៉ីឡានទី8អតីតខ្សែការពារដូចឆ្នាំរបស់ Manchester United Sunderland Blackburn ជំនះចិត្តអង់គ្លេសវេបរមធ្វើបាល់ចូលទីខ្លួនឯង6ល ទី7អតីតកីឡាករខ្សែការពារពីអង់គ្លេសចននីអេវិនធ្វើបាល់ចូលទីខ្លួនឯង6លើកដែរនៅក្នុងនាមជាខ្សែការពារ Manchester United vs Bram និង Leicester City ទី6កីឡាករ Phil Chakirkal អតីតកីឡាករដ៏ឆ្នើមរបស់ சைல் ហ្វីល يوناي ធីតអេវើតុនដេប៊ីខុនធីនិងស្តុកស៊ីធីដោយកីឡាករអង់គ្លេសរូបនេះអូនហ្គោខ្លួនឯងដល់ទៅ7លើកនៅក្នុងអាជីពទី5អតីតកីឡាករខ្សែការប្រយុទ្ធជម្រើសជាតិអង់គ្លេសនិងជាប្រធានក្រុមរបស់លីវើពូលគឺចមីការីការមួយជីវិតរបស់លោកលោកធ្វើឲ្យបានចូលទីខ្លួនឯង7លើក ទី4ខ្សែការពារកណ្ដាលជុនជិតក្រិចគឺកីឡាករ Martin Krattel ក៏អូន goal 7ដងដែរនៅក្នុងអាជីពពេលលេងឲ្យ Cincinnati San Petersburg Liverpool និងក្លឹបចំនួន4ផ្សេងទៀតទី3អតីតកីឡាករខ្សែការពារជុនជិតអ៊ីតាលី Ricardo Fari បង្កើតកំហុសឲ្យបាល់ចូលទីខ្លួនឯង បាន8ដងនៅក្នុងអាជីពពេលដែលគេលេងឲ្យ Inter Milan និង Sampdoria ទី2គឺលោក Franco Barassi នៅក្នុងអាជីពបាល់ទាត់ជាមួយក្រុមជម្រើសជាតិអ៊ីតាលីនៅក្នុងក្លឹប AC Milan លោក On goal ដល់ទៅ8ដងដែរចំណែកកីឡាករដែលធ្វើឲ្យចូលទីខ្លួនឯងច្រើនបំផុតនៅក្នុងប្រវត្តិសាស្ត្រហើយក៏ជាកីឡាករ On goal ច្រើនជាងគេមកអស់ប្រចាំក្របខ័ណ្ឌ Premier League ដែរនោះគឺអតីតកីឡាករខ្សែការពារ Ian Lang Richardson ដោយអតីតសមាជិកក្រុម Everton, Manchester City, Aston Villa និង Queen Park ជារូបនេះអូនគោរហូតដល់10លើកនៅក្នុងអាជីពឯណោះសោកស្ដាយមែនតើក្រុមទូតណាម៉ូស្ពឺបានខ្ទាតចាញ់ពីពារវ័នលីកខាប់មុនគេទៅហើយនៅក្នុងចំណោមក្រុមខ្លាំងខ្លាំងនៅព្រីមមលីកក្រោយពីចាញ់វគ្គបាល់ពេលនាទីជាមួយក្រុមហ្វូលហាមកាពុយយុបមិញ ក្រុមរំរាន់ខ្នាយមាសទូតានណាម៉ូស្ពឺអស់ឱកាសឡើងទៅវគ្គបន្តពីពីនរំរាន់កម្រិតទី3ប្រចាំចក្រភពអង់គ្លេសហើយក្រោយពីលេងចាញ់ក្រុមហ្វូលហែមដោយលទ្ធផលបាល់ពីរនាទីកាត់សេចក្តី3-5កាលពីយប់មិញនៅក្នុងជំនួប90នាទីក្រុមដាល់ស្ថិតនៅក្នុងក្របខ័ណ្ឌ প্রিম លីកទាំងទី2នេះក៏លេងស្មើគ្នាមួយទល់មួយដោយខ្សែការការពាររបស់ស្ពឺគឺកីឡាករ Wonderwen ធ្វើឲ្យបាល់ចូលទីខ្លួនឯងក្នុងនាទីទី19ប៉ុន្តែនៅវគ្គទី2ខ្សែប្រយុទ្ធ Brazil Richarison ស៊ុតឲទូតានណាម៉ូស្ពឺយកស្មើវិញនៅក្នុងនាទី50 មួយលັດផលនេះបន្តស្មោះគ្នារហូតទៅដល់ចប់ការប្រកួតហើយដើម្បីរកឲ្យឃើញក្រុមខ្លាំងដើម្បីមានឱកាសឡើងទៅវគ្គបន្តទើបអញ្ញកដាលសម្រាប់ឲ្យក្រុមទៅពីសុតបាល់ពីរនៅទីកាត់សក្តីតែម្ដងនៅក្នុងវគ្គពិសេសនេះ Fulham 5គ្រាប់ជន់ទាំង5ខណៈ Tottenham Hotspur ចូលបានតែ3គ្រាប់តែប៉ុណ្ណោះសូមបញ្ជាក់ថា Spurs <coughs> គឺជាក្រុមទី1នៃលីកកពស់របស់ប្រទេសអង់គ្លេសដែលបានផ្ដាច់ទីចាញ់ពីរពីនរង្វាន់ League Cup ប្រចាំរដូវកាល2023-2024នេះអរគុណសម្រាប់ការគ្រប់គ្រងកីឡាហងមី្វ Flasnew